ជ័យយោគណៈបកចំនួនថ្មី គណៈបកចំនួនថ្មី មានបាវចនាសាមគ្គីសេរីភាពយុត្តិធម៌និងសន្តិភាព។ អ្វីទៅដែលហៅថាសាមគ្គី សំដៅដល់ការឯកភាពជាតិ មិនផាត់ចាញ់ឬបែងចែក ឬដាក់កំហិតលើការគិតអំពីចលនារបស់មនុស្សក្មេងចាស់ប្រុសស្រី ឬក៏ភេទទី3ក៏ដោយ និន្នាការភេទណាក៏ដោយ នោះគឺថានៅក្នុងប្រទេសនិងក្រៅប្រទេស ព្រោះតែមតិរបស់គេ។ ពាក្យថាសេរីភាព សំដៅទៅដល់ភាពអហិង្សា មិនយីយា មិនរំខាន មិនគំរាម មិនព្យាបាទលើជនរួមជាតិនិងមនុស្សជាតិទាំងឡាយ ទោះជាពួកគេមានមតិជំទាស់ មាននិន្នាការនយោបាយផ្សេងផ្សេង ទស្សនៈផ្សេង ការគិតផ្សេងក៏ដោយ។ បើវិជ្ជានេះគឺឆ្លុះបញ្ចាំងការគ្រប់គ្រងឲ្យមានការបោះឆ្នោតដោយសេរីនិងយុត្តិធម៌ ដែលអាចទទួលយកបានទាំងអស់គ្នា នៃនិន្នាការគណៈបកនយោបាយ ក្នុងការប្រកួតប្រជែងគោលនយោបាយ។ អ្វីទៅពាក្យថាយុត្តិធម៌? យុត្តិធម៌សំដៅដល់ដំណាភាព សុចរិតភាព ភាពស្មោះត្រង់ មិនប្រកាន់ឬអើង មិនសោក មិនប៉ាន់ មិនទិញ មិនបន្លំ មិនលក់ ដើម្បីទទួលបាននូវផលលាភខុសពីមនសិការឧត្តមគតិ សតិសម្បញ្ញៈ និងវិជ្ជាជីវៈបច្ចេកទេស និងក្របខ័ណ្ឌនៃច្បាប់កម្ពុជារបស់ជាតិ រដ្ឋធម្មនុញ្ញ ដែលអនុលោមតាមសន្ធិសញ្ញាសន្តិភាពទីក្រុងប៉ារីស 23 តុលាឆ្នាំ191 រួមទាំងសន្ធិសញ្ញាសិទ្ធិមនុស្សអន្តរជាតិ។ បើវិជ្ជានេះគឺឆ្លុះបញ្ចាំងការគ្រប់គ្រងឲ្យមានការបោះឆ្នោតមួយដោយយុត្តិធម៌ពិតប្រាកដជាដរាបរៀងទៅ។ ពាក្យថាសន្តិភាព សំដៅដល់ការដឹកនាំនៃប្រជាណាចក្រកម្ពុជា ប្រជាពលរដ្ឋខ្មែរមានសិទ្ធិពេញលេញក្នុងការចូលរួមកសាងជាតិ សេដ្ឋកិច្ច គ្រួសារ និងសហគមន៍របស់ខ្លួន មានសិទ្ធិពេញលេញចូលរួមបញ្ចេញមតិនយោបាយ កែប្រែប្រព័ន្ធយុត្តិធម៌ កសាងយុត្តិធម៌សង្គម ឆ្ពោះទៅរកការកសាងអធិបតេយ្យភាពចិត្តពិតប្រាកដមួយ និងគោរពនៅអធិបតេយ្យភាព សន្តិសុខជាតិ និងសន្តិភាពនៃបណ្ដាប្រជាជាតិនៃប្រទេសដទៃទៀតនៅក្នុងតំបន់ ក៏ដូចជាពិភពលោក។ ការគ្រប់គ្រងដាក់កងកម្លាំងប្រដាប់អាវុធទាំងអស់ រួមទាំងមន្ត្រីយុត្តិធម៌ ជាកម្លាំងអព្យាក្រឹត និងហែតាមពរាជតម្រិះនៃព្រះមហាក្សត្រ និងច្បាប់កម្ពុជានៃរដ្ឋធម្មនុញ្ញ។ ជ័យយោគណៈបកចំនួនថ្មី។